ទស្សនិកជនជាទីមេត្រីបែបផនទៅនឹងក ਲਾ ករបខ្សែការប្រយុទ្ធវ៉ារិនរបស់ក្លឹប Manchester United ត្រូវខកខានការប្រកួតធំៗចំនួន5ជាមួយនឹងក្លឹប Manchester United ទាំងការប្រកួតនៅក្នុង Premier League និង Champions League ដោយសាររੁកេបានជួបបញ្ហាប្រព័ន្ធសរសៃពួរក ਲਾ ករបខ្សែការប្រយុទ្ធវ៉ារិនត្រូវអវត្តមានជំនួបធំៗរបស់ក្លឹប Manchester United ចំនួន5ប្រកួត ដោយសារតែជួបបញ្ហារបួសសរសៃពួរក្នុងពេលលេងជាមួយនឹងក្លឹប Atlanta ក្នុងការប្រកួតពីរង្វាន់ UEFA Champions League ដែលបញ្ចប់ក្នុងលទ្ធផលស្មើគ្នា2-2ក្នុងវគ្គជំរុះប្រចាំពូលដោយរកគេត្រូវបដូរចេញនៅតង់ទី1នេះបតាមប្រភពពី Manchester Evening News បានឲ្យដឹងនាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021បារះវ័យ28ឆ្នាំសញ្ជាតិបារាំង Warren ត្រូវបានផ្ទេរពីក្លឹប Real Madrid មកកាន់ Manchester United ក្នុងតម្លៃ34លានផោនកាលពីខែសីហា ដែលเติบជាសះស្បើយពីបញ្ហាក្រលៀនហើយពេលនេះលោកត្រូវខកខានជំនួបក្នុងលីកព្រីមលីកចំនួន4ដោយមានការប៉ះជាមួយនឹងក្លឹប Manchester City ជាជំនួបសំខាន់ប្រចាំទីក្រុង Manchester ហើយក្នុងនោះមានការជួបជាមួយនឹងក្រុម Watford, Chelsea, Arsenal និងប៉ះក្រុម Villarreal នៅការប្រកួតពីនឆ ampions league នៃជំនួបទី5ប្រចាំ pool F គូររំលងផងថាខ្សែការពារวารันដែលបានឈ្នះពីន world cup 2018ជាមួយនឹងក្រុមជម្រើសជាតិបារាំងទើបតែលេងបាន9ប្រកួតបំណះគ្រប់កម្មវិធីរបស់ក្លឹបអាជីព Manchester United ខណៈជំនួបប៉ាคริสตัลพาเลซក៏ស្ថិតជាសង្ស័យនៅឡើយ